ចម្រើនពរថ្ងៃនេះមករៀនបញ្យល់ពាក្យថែមទៀតតាមវេចនានុក្រមខ្មែរសម្ដេចព្រះសង្ឃរាជជួនណាតពាក្យថាគ្រាសគ្រាសយើងសេចេះមកគ្រាសគោជើងរោដាក់ស្អាអសគ្រាសដែរគ្រាសប៉ុន្តែវាជាកិរិយាវិសេសនៈកិរិយាវិសេសនៈទី2គ្រាសដែរពាក្យគ្រាសនេះគ្រាសគ្រាសគ្រាសវាជានាមនាមនេះគ្រាសដែរគ្រាសពាក្យដូចដូចគ្នាអានប៉ុន្តែបាទថាការតសេពិបាកដែរគ្រាសគៀសនេះគៀសមួយគ្រាសគៀសគ្រាសអានេះគ្រាវយល់ទេគោទាំងអស់នេះអក្សរគោគ្រាវយើងសេចឹងគ្រាវមួយនេះគ្រាវដែរគ្រាវយល់ទេគ្រាវសេពាក្យចេះគ្រាវគ្រាវពាក្យថាគ្រាវគ្រាវនេះគុណនាមវាជាគុណនាមអានេះកិរិយាកិរិយាវាជាអានេះនាមដែរនាមទាំងអស់ហើយយើងបញ្យល់ន័យមួយមួយមកបញ្យល់ន័យគ្រាសគេថាគ្រាសនេះកិរិយាវិសេសនៈអញ្ចឹងកិរិយាវិសេសនៈគ្រាសបានន័យថាគ្រាសគឺជាដើរគ្រាសអីចឹងយើងដើរគ្រាសឬក៏ដើរមិនចឹងណាដើរហៅថាជាមនុស្សមួយដែលហៅថាគ្រាសនេះគ្រាសដល់ពេលគ្រាសនាមនេះច័ន្ទគ្រាសនេះច័ន្ទគ្រាសច័ន្ទសូរិយាចាប់ច័ន្ទអីណាណាព្រះច័ន្ទគ្រាសសូរិយាអីចឹងទៅតាមការបញ្យល់នៃរបស់ពាក្យដល់ពេលគៀសនេះដែរគៀសគោដាក់ស្អៀសនេះគៀសគៀសនេះគឺជានាមទេយើងគេថាគៀសប៉ុន្តែគៀសនៅក្នុងនេះពាក្យពេញណាគៀសដែលយើងប្រើតាមវេចនានុក្រមរបស់ជួនណាតគៀសនេះពាក្យថាពេញយើងគៀសចេញទៅវាហៀហូគៀសនាមដែរដល់ពេលក្រៀបដល់ពេលគៀវគញរោនេះគោចង្រោដាក់ស្អាគ្រាវគ្រាវវគ្រាវគ្រាវណាគ្រាវនេះកិរិយាគ្រាវយើងបានថាម៉េចគ្រាវបានបើតាមនេះទៅគេថាគ្រាវនេះគឺជានេះទេការដែលយើងប្រៀបធៀបន័យរបស់វាគឺជាការដែលយើងធ្វើអីន័យគ្រាវនេះគឺគ្រាវសัตว์គ្រាវពងក្តោសัตว์សុទ្ធសัตว์អីនេះគេហៅគ្រាវដែរប៉ុន្តែក្នុងន័យនេះមួយទៀតគេថាគ្រាវគឺសំលេងឆ្មាអងធំប៉ុន្តែគ្រាវនេះគឺជាសัตว์ទៅយើងនិយាយចំនេះគ្រាវសัตว์គ្រាវពងអីដូចគោជ្រូកអីគេត្រូវការគ្រាវដែរគ្រាវនេះគឺជាគ្រាវពាក្យថាគ្រាវនេះគឺក្មេងដែលពេញចន្ទង់សណ្ដោលើគុណនាមនេះក្មេងដែលពេញចន្ទង់ទៅសលេងក្អូស្អោអីធំអញ្ចឹងណានេះពាក្យថាគ្រាវនេះហ្នឹងឯងន័យរបស់វាយើងសរសេរចម្រើនពរបាយបាយជម្រាបលា។